ូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជម្រាបសួរបងប្អូនជនរួមភាសានេះគឺជាវីដេអូខ្លីដែលខ្ញុំសូមធ្វើការចែករំលែកថាតើធ្វើបែបណាទើបអាចឲ្យមានអ្នកស្រឡាញ់ជាតិកាន់តែច្រើនឡើងច្រើនឡើងខ្ញុំគិតថាកលិលសំខាន់ទី1គឺការដែលធ្វើយើងត្រូវចូលរួមនៅក្នុងការអប់រំសព្វសាយបណ្ដោះបណ្ដាលព្រោះក្បួននៃការស្រឡាញ់ជាតិគឺយើងត្រូវតែជួយគ្នាព្រោះនៅក្នុងសង្គមខ្មែរដែលជាសង្គមមួយដែលមានសង្គ្រាមឈ្លានពានពីបរទេសគ្រប់ប្រភេទទាំងអស់ហើយការដឹកនាំតាមបែបធ្លាប់ដឹកនាំតាមបែបគំរាមដាច់ការសក្តិភូមិក៏ដូចជាបរទេសឈ្លានពានគឺព្យាយាមនៅក្នុងការបង្កើតនៅឧបាយសពគ្រប់បែបយ៉ាងមិនអោយយើងជាពលរដ្ឋយើងជាយុវជនបានចេះបានដឹងបានយល់អំពីប្រវត្តិសាស្ត្រពីក្បួននៃការដឹកនាំរបស់ខ្លួនឯងអញ្ចឹងមកចង់ឲ្យមានអ្នកស្នេហាជាតិច្រើនគឺលុះត្រាតែយើងចាប់ផ្ដើមរៀនបង្កើតនៅការចែករំលែកការអប់រំការផ្សព្វផ្សាយអំពីក្បួនហើយក្បួនដែលអាចជួយឲ្យមានអ្នកស្រឡាញ់ជាតិទី1គឺការអប់រំផ្សព្វផ្សាយបណ្ដោះបណ្ដាលពីច្បាប់ក្នុងនោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីព្រោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាក្បួននៃការថែរក្សាទឹកដីនឹងធ្វើឲ្យមនុស្សចេះស្រឡាញ់ទឹកដីកិច្ចប្រមានសន្តិភាពទីក្រុងប៉ារីគឺជាប្រវត្តិសាស្ត្រនឹងធ្វើឲ្យមនុស្សយល់អំពីប្រវត្តិសាស្ត្រយល់អំពីបរទេសណាខ្លះគឺជាបរទេសឈ្លានពានបរទេសណាខ្លះគឺជាបរទេសមិត្តឡាក់អញ្ចឹងយើងត្រូវតែអប់រំសព្វសាយអំពីច្បាប់កិច្ចប្រមានសន្តិភាពទីក្រុងប៉ារីច្បាប់រដ្ឋធម្មនុញ្ញច្បាប់សិទ្ធិមនុស្សដំណើរការនីតិវិធីនានាការបង្កើតប្រព័ន្ធតុលាការរៀនអំពីក្រមរំលំនិងក្រមរដ្ឋប្រពៃនេះជាដើមទី2ដែលអ្នកស្រឡាញ់ជាតិមានច្រើនគឺតាមរយៈការបង្កើតគំរូភាពជាជាងការដែលត្រូវរងចាំឬក៏ការមើលបំណាំថាចាំបណ្ឌិតចាំបញ្ញវន្តឬក៏ចាំមន្ត្រីមេដឹកនាំនយោបាយធ្វើចាំយើងធ្វើអត់ទេគឺបើចង់ឲ្យមានអ្នកស្រឡាញ់ជាតិយើងត្រូវតែចាប់ផ្ដើមពីខ្លួនឯងទៅក្នុងការបង្កើតគំរូភាពដូចជាការរៀនច្បាប់ការចែករំលែកអំពីច្បាប់ការចុះចូលរួមអប់រំសព្វផ្សាយនៅបណ្ដោះបណ្ដាលការចេះជជែកជាមួយនឹងមិត្តភ័ក្ដិចាការចេះជជែកជាមួយនឹងមិត្ត Facebook ការចេះចូលរួមធ្វើនយោបាយការចេះបញ្ចេញមតិដោយមានឯកសារណាស់ណាងដោយយកក្បួនសុចិពលិមកធ្វើជាគោលការណ៍សិក្សាអំពីប្រវត្តិសាស្ត្រការសិក្សាអំពីតំបន់ដែលយើងរស់នៅនេះគឺជាកម្រិតទី2ថាការបង្កើតនៅគំរូភាពនៅក្នុងការចូលរួមស្រឡាញ់ជាតិហើយគំរូភាពនេះគឺនឹងអាចជួយអ្នកដទៃគឺគាត់បានមើលឃើញបើគាត់ចូលថាល្អគឺអ្នកដតីគឺគេនឹងចាប់ផ្ដើមធ្វើចេញពីខ្លួនគេទៅធ្វើពីកន្លែងដែលគេរស់នៅ3ការដែលអាចឲ្យមានអ្នកស្រឡាញ់ជាតិឲ្យបានកាន់តែច្រើនគឺការចូលរួមជំរុញឲ្យមានការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានពេញលេញព្រោះក្បួនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺជាក្បួននៃការបញ្ចប់នៅរបបកុំនីផ្ដាច់ការសក្តិភូមិការបញ្ចប់នៅរបបអាយ៉ងការបញ្ចប់នៅរបបបែបអាណានិព្រឹត្តិការដូចជាការមានអាណានិគមការបង្កើតការមានជំនួសភូមិសាស្ត្រនយោបាយកើតនៅទឹកដីខ្មែរសង្គ្រាមឈ្លានពាននិងអក្រកម្មជាដើមហើយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងអាចធ្វើឲ្យយើងម្នាក់គឺចេះអំពីក្បួននៃការដឹកនាំជាតិចេះប្រវត្តិសាស្ត្រអញ្ចឹងត្រូវតែចូលរួមឲ្យមានការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានពេញលេញគឺខ្មែរអាចដឹកនាំតាមបែបប្រជាធិបតេយ្យឬខ្មែរអាចដឹកនាំតាមបែបប្រជាធិបតេយ្យនោះនឹងមានការគោរពសិទ្ធិមនុស្សនោះនឹងអ្នកស្រឡាញ់ជាតិអ្នកចូលរួមធ្វើនយោបាយគឺនឹងមានសុវត្ថិភាពរួមទាំងមេដឹកនាំនិងមន្ត្រីដែលស្នេហាជាតិក៏សុវត្ថិភាពនឹងគឺកលឹះទី3កលឹះទី4ការចង់ឲ្យមានអ្នកស្រឡាញ់ជាតិបានកាន់តែច្រើនគឺការចូលរួមពង្រឹងផ្នែកសេដ្ឋកិច្ចពូពោះចង់ឲ្យនយោបាយដើរគឺលុះត្រាតែសេដ្ឋកិច្ចដើរអញ្ចឹងយើងអាចចាប់ផ្ដើមពីខ្លួនឯងទៅនៅក្នុងការពង្រឹងសេដ្ឋកិច្ចឲ្យយ៉ាងហោចណាស់យើងមានជំនាញមួយនៅក្នុងជីវិតឬក៏ពួកយើងបដោះកម្រិតបងប្អូនធ្វើកម្រិតភូមិឃុំពាណិជ្ជកម្មដែលជាការរក្សាដីធ្លីដែលជាការរក្សានៅបច្ចេកទេសការរក្សានៅកម្លាំងធនធានមនុស្សនៅក្នុងស្រុកនិងការដែលអាចឲ្យផ្លាស់ប្ដូរ
នៅអ្នកដែលមានធនធានច្រើនចែករំលែកទៅដល់អ្នកដែលមានធនធានខ្សោយតាមរយៈភូមិឃុំពាណិជ្ជកម្មហ្នឹងមាន4គំនិតគឺកសិកម្មទំនើបកសិឧស្សាហកម្មកសិពាណិជ្ជកម្មនិងកសិទេសចរហ្នឹងគឺជាគំនិតទី4ហើយនឹងចំណុចចុងក្រោយការដែលអាចពង្រឹងធ្វើឲ្យមានអ្នកស្រឡាញ់ជាតិបានកាន់តែច្រើនគឺការដែលយើងអាចប្រើក្បួនមួយគឺការអនុវត្តសិលសមាធិបញ្ញាការមិនវិនិច្ឆ័យនឹងក្បួនសុចិពលិភូក្បួននេះគឺជាការបញ្ចប់នៅជំងឺបាក់ស្បាតដែលកើតមានហើយមិនឲ្យជំងឺបាក់ស្បាតហ្នឹងកើតមាននៅចំពោះយើងជំងឺបាក់ស្បាតដូចជាការខ្លាចនយោបាយដូចជាការខំសម្បាជាមួយគ្រួសារនៅពេលដែលហាមឃាត់នៅពេលដែលយើងធ្វើនយោបាយជាដើមក៏ដូចជាការមានសិលសមាធិបញ្ញាការមិនវិនិច្ឆ័យនឹងមិនធ្វើឲ្យយើងធ្លាក់ចូលទៅក្នុងប្រតិកម្មដែលបានកើតឡើងឬក៏រឿងដែលជនប្រជាពិធតបិសាចលមោកៅអីបាក់ពួកគេបង្កើតប្រតិការដើម្បីយើងចាញ់កលរបស់ពួកគេនោះពួកគេនឹងអាចសម្លុតគំរាមកំហែងធ្វើទុកបុកម្នេញដល់អ្នកស្រឡាញ់ជាតិបានអញ្ចឹងនេះគឺជាគំនិតមួយចំនួនដែលអាចធ្វើឲ្យមានអ្នកស្រឡាញ់ជាតិបានកាន់តែច្រើនប៉ុន្តែកុំភ្លេចថាយើងត្រូវចាប់ផ្ដើមចេញពីខ្លួនឯងទៅរាប់ខ្លួនឯងមួយថាជាអ្នកស្រឡាញ់ជាតិរាប់ខ្លួនឯងមួយធ្វើនៅរូបមន្តទាំងឡាយដែលនាំឲ្យជាតិរីកចម្រើននាំឲ្យជាតិរឹងមាំតាមរយៈការរៀនច្បាប់តាមរយៈការមានសិលសមាធិបញ្ញាការបង្ហាញពីគំរូភាពដែលយើងអាចធ្វើឲ្យបានយើងត្រូវធ្វើនឹងការចូលរួមពង្រឹងសេដ្ឋកិច្ចជាដើមអញ្ចឹងខ្ញុំមានកំណត់ខ្លីប៉ុណ្ណេះចែករំលែកដល់បងប្អូនជនរួមភាសាសូមក្រាបថ្វាយបង្គំលាសូមជម្រាបលាបងប្អូនជនរួមភាសាពីតែប៉ុណ្ណឹងពីខេត្តបន្ទាយមានជ័យ